ភូមិហ្នឹងភូមិបៃកយភូមិបៃកយអ្ហាអូភូមិអីគេភូមិបៃកយអ្ហាไอ้ร้านเนี่ยกระบองไงกระบองเนี่ยมึงมึงไอ้เนี่ยปั๊บเนื้อไอ้นะโหมดไอ้เบี้ยบอกโค้งเว้ยบอกมาเนี่ยเบี้ยซะนะเบี้ยมาที่ครับពូដឹងមូលហេតុនេះមកធ្លាក់ពូមកធ្លាក់ពូមិនដឹងមូលហេតុទេអឺគាត់ជើងគាត់ទឹកខ្លាំងតែលឿនអីហ៎បាទសូមជម្រាបសួរបាទប្រិយមិត្តតារាយុំតាមដានរាល់ការផ្សាយរបស់ Page Post News បាទនៅពលាម៉ោងមុននេះបន្តិចនៅពលាម៉ោងប្រហែលជា11ព្រឹកបាទ11ព្រឹកបាទថ្ងៃទី15ខែសីហាបាទឆ្នាំ2021បាទមានករណីបាទរថយន្តមួយគ្រឿងបាទគាត់បានបាទបើកធ្លាក់បាទធ្លាក់ចូលទឹកនេះបាទទឹកនេះបាទចម្រងបាទតលេពួនតលេតលេគេហៅនេះស្វ័យគេខ្លួននេះតលេបាសអូតលេបាទធ្លាក់ចូលតលេបាសបាទធ្លាក់ចូលតលេបាសបាទស្ថិតនៅក្នុងឃុំព្រែកកយបាទឃុំព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទហើយមិនតកង់រថយន្តអត់អីទេមូលហេតុប្រហែលជាគាត់ជន់ក្រាច្រឡំយ៉ាងម៉េចទេគាត់ជ្រុលទៅធ្លាក់ចូលនឹងតលេនេះតែម្ដងបាទនៅខាងបាទរថយន្តស្ទុះបាទធ្វើការស្ទុះរថយន្តឡើងមកដល់លោកកោខែហើយមនុស្សអត់អីទេជួយមកមនុស្សអត់អីទេបាទអីអីទេអរិយតកោអរិយអូនអូនឯងមានទៅចេះមើលបាទទីតាំងគឺស្ថិតនៅឃុំព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទមុននេះបន្តិចនៅវេលាម៉ោងប្រហែលជា11ព្រឹកបាទថ្ងៃទី15ខែសីហាបាទឆ្នាំ2021ដែលក្រុមការងារ Post News បាទកំពុងតែធ្វើកិច្ចការផ្ទាល់ឥឡូវហ្នឹងគឺរថយន្តស្ទូតរថយន្តដែលធ្លាក់ចូលបាទទលេនេះគឺបានស្រង់ឡើងមកលើគោកហើយគឺរថយន្តនេះគឺរថយន្តប្រភេទ Highlander បាទប្រភេទ Highlander ប៉ុន្តែតកង់រថយន្តអត់អីទេបាទតកង់អត់អីទេបាទហើយកំពុងតែបង្កការភ្ញាក់ផ្អើលដល់បងប្អូនជីវរតបាទកំពុងចោតរោមមតិភាពដល់ចំណុចតាមកន្លែងកើតហេតុនេះហើយមូលហេតុយកអត់ដឹងច្បាស់ដល់ឡើយទេប៉ុន្តែប្រភពគាត់មកធំទទួលបានគឺថាគាត់ជន់ក្រាក្រាច្រឡំអូនជន់ក្រាច្រឡំហ៎ទៅណាជើងវារៀងផុតផុតហ៎បាទបាទប្រហែលជាអាចបាទតកង់រថយន្តបើកបរដោយអ៊ំចាស់ចាស់អ៊ំតាមមើលមិនចាស់ទេមិនដែរទេបើកបរបាទប្រជាជនបាទប្រហែលជាមិនដឹងជាម៉េចដែរបាទប្រហែលជាគាត់បើកបោច្រឡំបាទមានអារម្មណ៍ថាច្រឡំក្រាឬមួយប្រាំងមិនទេបាទមូលហេតុយកអត់ដឹងច្បាស់ទេបាទឥឡូវរថយន្ត Highlander ហ្នឹងគឺបានស្ទូចឡើងចេញមកពីក្នុងតលេហើយព្រឹកមិញគឺធ្លាក់ក្នុងតលេនេះបាទក្នុងតលេឥឡូវបាទស្ទូចឡើងហើយមកលើលកោកហើយបាទទីតាំងគឺស្ថិតនៅឃុំអានឃុំព្រៃកយអូមែនបាទឃុំព្រៃកយបាទឃុំព្រៃកយបាទស្រុកស្អាងបាទខេត្តកណ្ដាលហើយមនុស្សអត់អីទេតកង់រថយន្តអត់អីទេបាទតកង់រថយន្តអត់អីទេបាទឥឡូវស្ទូចឡើងហើយមកដល់លើគោកវិញប៉ុន្តែយើងឃើញសភាពរថយន្តនេះគឺថារងការខូចខាតបាទយ៉ាងដំណំដែរបាទខ្ទេចអស់កញ្ចក់អីគឺបែកអស់ហើយបាទបែកកញ្ចក់បែកអីដែរមើលកញ្ចក់វាបើកថាបើកដគឺបើកកញ្ចក់អូបែកកញ្ចក់អាហ្នឹងដមិនមែនហ្នឹងដទេថាដចម្លងហ៎អូប្រហែលថាគឺបាទខ្លាចជាគាត់មកចម្លងដទៅត្រៃខាងនោះនោះត្រៃខាងនោះបាទទៅត្រៃមកខាងប៉ុន្តែមកហៅជាមិនទាន់តែដល់ត្រៃមកខែក៏ឡើងមិនជន់ក្រាច្រឡំហ្នឹងក៏ធ្លាក់ចូលតលេនេះបាទតលេនេះឥឡូវត្រូវបានបងប្អូនជួយរត់ក៏ដូចជាបងប្អូនសមាជិកបាទកំពុងធ្វើការស្រង់រថយន្តហ្នឹងឡើងដាក់គោកវិញឡើងដាក់លើគោកវិញបានហើយនេះបាទហើយមនុស្សអត់អីទេបាទមនុស្សអត់អីទេគឺមិនឃើញបាទបាទប្រិមិត្តសូមមកជួយ share ដើម្បីចែករំលែកព័ត៌មានអ្នកមួយផងដែលក្រុមការងារ Post News បាទកំពុងតែធ្វើការតត្រង់ចំណុចទីតាំងកន្លែងកើតហើយគឺស្ថិតនៅឃុំព្រៃកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទដែលក្រុមការងារ Post Newបាទកំពុងតែធ្វើស្រេចរាប់តត្រង់ចំណុចទីតាំងកន្លែងកើតហេតុនេះជួយបាទឡានរត់ជឿអីបាទរថយន្តនេះគឺរថយន្ត Highlander បាទ Highlander បាទ
គឺគាត់បើកច្រឡំបាច់ផាយផាយស្ងសាយផាយច្រឡំទៅក្រះទៅប្រាំងជ្រុលបាទជ្រុលធាក់ទលេនេះបាទន័យថាគាត់អឺគម្រោងគាត់ថាអាចឆ្លងដឆ្លងដទៅត្រៃខាងនោះបាទត្រៃខាងនោះប៉ុន្តែមិនទាន់នឹងបានឆ្លងឲ្យផុតត្រៃផងក៏បានលាក់បាទចូលទលេនេះបាទចូលទលេតានេះបាទឥឡូវត្រូវបានបងអ៊ំជ្រុកក៏ដូចជាបងបងសមត្ថកិច្ចគឺថារៀងរករថយន្តនេះឃើញហើយឥឡូវកំពុងស្ទូកដាក់រថដាក់ទៅលើរថយន្តនោះដើម្បីធ្វើការជួសជុលបាទបាទទីតាំងគឺស្ថិតនៅចំណុចឃុំព្រៃកយបាទឃុំព្រៃកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទដែលក្រុមការងារផុសញូបាទកំពុងតែធ្វើរាយការណ៍ផ្ទាល់ត្រង់ចំណុចទីតាំងកន្លែងកើតហេតុនេះបាទនេះគ្រាន់តែជាព័ត៌មានបឋមទេបាទបាទប្រិយមិត្តសូមមកជួយ share ដើម្បីចែករំលែកព័ត៌មានម្នាក់មួយផងរថយន្តនេះគឺរថយន្តប្រភេទបាទប្រភេទHighlander បាទប្រភេទ Highlander ហើយរៀងមិនឃើញបងមាននឹងរៀងស្ទូករុកអូពូដាក់មួយដែរអូប្រហែលប៉ុន្មានពេលប្រហែលម៉ោងមិញអូនប្រហែលប្រហែលពូប្រហែលប៉ុន្មានម៉ោងពូ4ម៉ោងមិនរហលានឃើញអូធ្លាក់នឹងចំកណ្ដាលអីពូតាមមើលធ្លាក់អែបខាងដែរណោះអូចំណាយពេល4ម៉ោងនាំមិនរហឃើញពូណោះអូតែមិនរឿនអីពូណោះធ្លាក់ទៅអត់អីដែរមិនរឿនអូគាត់ជិះនឹងឡាននោះម៉ាអ្នកពូមិនដឹងហ៎ពូនេះហ៎តែអត់អីអត់អីទាំងអស់ពូហ៎អូបាទប្រជាជនមកគឺខាងបងបងខាងនេសាទបាទខាងនេសាទនេះគាត់ចំណាយពេលរហូតដល់4ម៉ោងឯណោះបាទ4ម៉ោងឯណោះបាទទៅបាទរៀងរោគរថយន្តរបស់គាត់គឺម៉ាស់រីដឺនេះឃើញបាទចំណាយពេល4ម៉ោងបាទទៅប្រកឃើញរថយន្តនេះប៉ុន្តែមនុស្សទាំងអស់ហ្នឹងគឺថាជិះនៅក្នុងរថយន្តហ្នឹង4នាក់ប៉ុន្តែអត់អីទេប្រជាជនមកគឺអត់អីទេបាទអីទេប្រជាជនបាទបាទប្រមិនសូមមកជួយ share បន្តផងបាទបាទបាទនេះកំពុងចម្លងនេះយកដល់ថាកំពុងចម្លងឈ្មោះអីទេបាទកំពុងចម្លងនេះបាទបាទគឺគាត់គម្រោងគាត់ឆ្លងទៅត្រៃខាងនោះទៅខាងត្រៃខាងទលេនោះប៉ុន្តែអត់ទាន់ដល់ផងបាទក៏ត្រូវបានបាទបាទប្រហែលជាស្គាត់ស្លន់ស្លោមិនទេបាទគេទៅប្រាំងប្រាំងទៅក្រះហ្នឹងក៏ជ្រុលធ្លាក់ចូលទលេតែម្ដងបាទមិនដូចអីអូនកំពុងដល់ហ្នឹងខែកំពុងដល់គេពូអាហ្នឹងកំពុងដល់គេពូអូកំពុងដល់ស្អាងអញ្ចឹងពូបាទប្រជាជនអាហ្នឹងកំពុងដល់ហ្នឹងគេភ័យច្រើនខែកំពុងដល់ស្អាងបាទថាត់នៅឃុំព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទហើយមនុស្សអត់អីបងមនុស្សអត់អីទេបាទមនុស្សអត់អីទេបាទមនុស្សអត់អីទេគឺសុខសบายទេបាទមនុស្សអត់អីទេអត់មានរបួសមានអីទេបាទហើយបាទខាងបងបងនេសាទគាត់បានបញ្ជាក់ប្រាប់ខ្ញុំហើយគឺគាត់ចំណាយពេល4ម៉ោងនេះបាទចំណាយពេល4ម៉ោងទើបរៀងរករថយន្តនឹងឃើញបាទរថយន្តនេះគឺម៉ាក Highlander បាទ Highlander បាទបាទប្រពន្ធសូមមកជួយ share បន្តទៀតផងជួយ share បន្តទៀតផងបាទដល់ក្រុមការងារ Post New បាទកំពុងតែធ្វើការកាត់តត្រង់ចំណុចបាទទីតាំងកន្លែងកើតហេតុនេះបាទបាទបាទប្រិមិត្តសូមមកជួយ share បន្តបាទកំពុងដល់ប្រែកតូចបាទអរគុណបងច្រើនបាទបាទកំពុងដល់ប្រែកតូចបាទហ្នឹងបាទអរគុណបងបាទកំពុងដល់ប្រែកតូចបាទស្ថិតនៅឃុំប្រែកកយបាទឃុំប្រែកកយបាទសុខស្អាងបាទខេត្តកណ្ដាលនេះមកទៀតទៅស៊ូដែរដែរទីនោះមកមិញស៊ូដែរស៊ូដែរណាស៊ូដែរមេអីបាទប្រិមិត្តសូមមកជួយ share បន្តផងបាទបាទបាទកំពុងដនេះគេហៅកំពុងដបាទប្រែកតូចបាទកំពុងដប្រែកតូចបាទស្ថិតនៅឃុំប្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទកើតហេតុនៅមុននេះបន្តិចប្រហែលជាម៉ោង11ព្រឹកបាទ11ព្រឹកបាទថ្ងៃទី15បាទខែសីហាបាទឆ្នាំ2021នេះហើយខាងបងបងនេសាទគាត់ចំណាយពេលរយៈពេលចង់តែរហូតដល់4ម៉ោងហ្នឹងបាទ4ម៉ោងទើបបាទរកឃើញរថយន្ត Highlander នេះបាទត្រូវរៀងរកឃើញហើយបាទឥឡូវបានស្ទូកឡើងមកដល់លើគោកហើយបាទបន្តិចទៀតរថយន្ត Highlander ហ្នឹងនឹងដាក់ទៅលើរថយន្តនោះដើម្បីយកធ្វើការជួសជុលបាទហើយសូមបញ្ជាក់ករណីហ្នឹងគឺសំណាងមែនទែនអត់មានមនុស្សអីរងរបួសអីទេបាទគឺថាសុខសប្បាយតែម្ដងប៉ុន្តែយើងឃើញសភាពរថយន្តនេះគឺ
រងការខូចខាតច្រើនដែរព្រមរងការខូចខាតច្រើនដែរនេះបាទហើយគោម្ដងគឺគាត់ឆ្លងបាទឆ្លងពីស្ពានបាទអើឆ្លងពីចំណុចកំពង់ដរព្រៃតូចហ្នឹងទៅត្រើយខាងនោះបាទទៅខាងទន្លេខាងនោះតែមិនទាន់ទៅដល់ហោះគាត់ធ្លាក់នៅលើដរនេះចូលបាទទន្លេបាទបាទហើយត្រូវបានបងបងខាងនេសាទចំណាយពេលបាទចំណាយពេល4ម៉ោងទើបរកឃើញរថយន្តនេះបាទរកឃើញរថយន្តនេះបាទឥឡូវទូបានមកដល់លើគោហើយចូលជួយបាទបាទកើតអីបងមានករណីបាទប្រហែលមុននេះបន្តិចប្រហែលជាម៉ោង11បាទហើយម៉ោង11ព្រឹកបាទថ្ងៃទី15ខែសីហាឆ្នាំ2021ស្ថិតនៅឃុំព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលរថយន្ត Highlander មួយគ្រឿងគាត់បើកហ្នឹងក្នុងគោលបំណងឆ្លងកំពង់ដរព្រែកតូចហ្នឹងទៅត្រើយនោះត្រើយមកខាងនោះប៉ុន្តែមិនទាន់នឹងបានទៅដល់ត្រើយមកខាងនោះសង្ស័យប្រហែលជាគាត់ស្បាជន់ក្រាទៅប្រាំងប្រាំងទៅក្រាអញ្ចឹងពូផាអញ្ចឹងបាទអាចច្រឡំបាទអាចច្រឡំក្រាទៅប្រាំងប្រាំងទៅក្រាទៅក៏ជ្រុលបាទក៏ជ្រុលធ្លាក់មកធ្លាក់ចូលទន្លេតែម្ដងបាទទន្លេតែម្ដងហើយតាមប្រភពព័ត៌មានធម្មនឹងទទួលបានពីអ៊ំប្រុសម្នាក់ដែលគាត់ផ្នែកខាងនេសាទបាទនេសាទទីហ្នឹងគាត់ទៅខាងបូគាត់ប្រើពេលរយៈពេលចង់ចិត្ត4ម៉ោងដែរទើបរៀងរោគរថយន្តនឹងឃើញប៉ុន្តែចំពោះមនុស្សនៅក្នុងរថយន្តនឹងគឺអត់អីទេគឺសុខសប្បាយទេបាទសុខសប្បាយទេបាទគឺអត់មានអីទេបាទគឺសុខសប្បាយបាទនៅណាបងបាទនៅហ្នឹងគេហៅថានៅចំណុចឃុំព្រែកកយបាទឃុំព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលត្រង់ចំណុចកំពង់ដរព្រែកតូចនេះតែម្ដងបាទព្រែកតូចតែម្ដងបាទតើមានអ្នកស្ដាប់ទេបាទអត់មានអីទេបាទអត់មានមនុស្សអីទេបាទគឺមនុស្សនោះគឺអត់មានរងរបួសមានអីទេគឺសុខសប្បាយតែម្ដងទេបាទបាទឃុំព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទឥឡូវហ្នឹងរថយន្ត Highlander ហ្នឹងគឺបានបាទស្ទូចបាទឡើងមកដល់លើគោកហើយបាទមកដល់លើគោកហើយទៅជួយបាទមនុស្សមិនដែរបងមនុស្សអត់អីទេបងមនុស្សអីទេបាទមនុស្សគឺថាអត់មានរងរបួសមានអីទេគឺថាសុខសប្បាយតែម្ដងបាទហើយសង្ស័យប្រហែលជាគាត់ជន់ក្រាទៅប្រាំងប្រាំងទៅក្រាប្រហែលជាអាចច្រឡំហើយក៏បាទគោម្ដងគាត់ក៏ឆ្លងបាទឆ្លងដរបាទឆ្លងដរខ្លាយចំណុចដរខាងដរផ្លែតូចហ្នឹងបាទឆ្លងទៅត្រើយខាងនោះបាទត្រើយខាងនោះប៉ុន្តែមិនទាន់ទៅដល់ចំណុចត្រើយខាងនោះផងក៏បានធ្លាក់បាទជន់ច្រឡំទៅក្រាក្រាទៅប្រាំងហ្នឹងក៏ធ្លាក់ចូលទន្លេតែម្ដងបាទប៉ុន្តែមនុស្សអីគឺអត់អីទេបាទគឺថាអត់មានរបួសមានអីទេគឺថាស្ទុកសบายតែម្ដងបាទសំណាងមែនទេទៅបាទបាទសូមជួយ share បន្តផងដែរក្រុមការងារផុសញូបាទកំពុងធ្វើការផ្សាយផ្ទាល់នៅត្រង់ចំណុចឃុំព្រៃកយបាទឃុំព្រៃកយបាទស្រុកស្អាងបាទខេត្តកណ្ដាលទៅជួយបាទបាទបងប្រហែលជាសង្ស័យប្រហែលជាគាត់អាចបាទអាចជន់ក្រាច្រឡំបាទគេថាក្រាទៅប្រាំងប្រាំងទៅក្រាពេលកន្លែងមកដល់ឆ្លងចំណុចដរព្រៃតូចហ្នឹងឡើងដល់ដរហើយឬមួយក៏មិនទាន់ដល់ឬឡើងឬដល់ឬមួយយ៉ាងណាអត់ច្បាស់ការឡើយទេប៉ុន្តែក៏ជុលទៅធ្លាក់ចូលនឹងតលេបាទតលេនេះហៅតលេប្រស័កតលេប្រស័កចឹងព្រោះនឹងបាទតលេប្រស័កបាទឋិតដឹកភូមិប្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលទៅជុតបាទហើយត្រូវបានបងបងប្រជាពលរដ្ឋក៏ដូចជាបងបងសម្បត្តិកិច្ចបានសហការគ្នាធ្វើការរាវរົບរົດយន្ត Highlander នេះឃើញហើយបាទឃើញហើយទៅជុតបាទឥឡូវកំពុងធ្វើការស្ទូចបាទឡើងបាទទៅជុតបាទនេះខាងបងបងនេសាទនេះបាទគាត់ជួយបាទរាវរົບរົດយន្តនឹងប្រើពេលរយៈពេលចូលចង់បាទជាបាទ3 4ម៉ោងដែរបាទ4ម៉ោងដែរបាទទៅរកឃើញខ្លួននេះតោះបាទទីតាំងគឺស្ថិតនៅឃុំព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទនៅក្នុងការងារផុសញូបាទកំពុងតែធ្វើសេចក្តីការតតត្រង់ចំណុចទីតាំងកន្លែងកើតហេតុនេះហើយកំពុងតែបង្កការខ្ជិះអើបាទដល់បងប្អូនប្រជាពលរដ្ឋកំពុងតែចោមរោមមើលទស្សនវិជ្ជាបាទទីតាំងកន្លែងកើតហេតុនេះបាទបាទគឺតកង់រថយន្តគឺមិនអីទេគឺគាត់សុខសប្បាយទេគឺអត់មានរបួសមានអីទេអីប៉ះពាល់ដល់ជីវិតទេបាទគឺថាសុខសប្បាយតែម្ដងបាទសូមជួយแชร์ដើម្បីចែករំលែកព័ត៌មានម្នាក់មួយផង
បាទដែលក្រុមការងារ Post New បាទកំពុងតែធ្វើសកម្មភាពផ្ទាល់ត្រង់ចំណុចទីតាំងកន្លែងកើតហេតុនេះបាទបាទបងអត់ទាន់ដឹងមូលហេតុអីបានច្បាស់ទេបាទទើបតែរៀងរកយន្តឃើញនេះបាទបាទប្រហែលជាគាត់សង្ស័យប្រហែលជាគាត់ពីជន់ក្រាទៅប្រាំងប្រាំងទៅក្រាប្រហែលជាគាត់ច្រឡំបាទច្រឡំជើងនឹងមួយយ៉ាងម៉េចអត់ច្បាស់ការណឡើយទេដោយសារក្រុមការងារយើងអត់មានលទ្ធភាពបញ្ជាក់ពីសមត្ថកិច្ចមូលដ្ឋានក៏ដូចជាបាទអ្នកដែលឃើញហេតុការណ៍ច្បាស់ទេបាទហើយដូចដូចជាម្ចាស់រថយន្តនេះបាទបាទមានមនុស្សស្លាប់អត់បងអត់មានមនុស្សទេបាទអត់មានមនុស្សអីទេបាទគឺថាមនុស្សអត់មានរងរបួសមានអីទេគឺថាគាត់សុខសប្បាយទេទាំងម្ចាស់រថយន្តក៏ដូចជាអ្នកជិះក្នុងហ្នឹងបាទហើយចំណាយពេលចូលប្រហែលជា2 3ម៉ោងបាទ2 3ម៉ោងទៅបាទរៀងរករថយន្តនេះឃើញបាទឥឡូវកំពុងស្ទូចឡើងដាក់លើរថយន្តបាទរថយន្តបាទដើម្បីធ្វើការជួសជុលបាទបាទគឺថាអ្នកជិះនៅក្នុងរថយន្តហ្នឹងចំនួន4នាក់4នាក់ពុះជិះរថយន្តហ្នឹងបាទ4នាក់បាទចំនួន4នាក់បាទជិះនៅក្នុងជិះនៅក្នុងរថយន្តនឹងចំនួន4នាក់ប៉ុន្តែអត់អីទេបាទគឺអត់មានមនុស្សរងរបួសទេគ្រាន់តែសភាពរថយន្តដែលឃើញឃើញសភាពជាក់ស្ដែងគឺរងការខូចខាតបាទប្រហែលជាអាចកញ្ចក់អាចប្រហែលជាអាចបែកដែរប្រហែលជាអាចបាទពេលទៅធ្លាក់ទៅវាអាចបែកកញ្ចក់បែកអីចេញអញ្ចឹងទៅជន់បាទនេះឃើញទេបាទបាទសំឡាងមែនតែនបាទបាទហើយគណៈពេលនេះសង្កេតឃើញថាបជាបងអ៊ំជីវរតក៏ដូចជាបាទខាងសមត្ថកិច្ចកំពុងតែសហការគ្នាបាទដើម្បីស្ទូចរថយន្តនេះដាក់បាទទៅលើបាទរថយន្តស្ទូចដើម្បីយកទៅការជួសជុលបាទមហាសំណាងបាទសំណាងមែនតើបងសំណាងមែនតើបាទមនុស្សជិះនៅក្នុងរថយន្តចំនួន4នាក់ឯនោះបាទបាទ4នាក់ឯនោះហើយបងបងខាងនេសាទបើគាត់ប្រើពេលប្រហែលជា2 3ម៉ោងបាទ2 3ម៉ោងទៅរៀងរករថរៀងរករកឃើញរថយន្តនេះបាទកើតអីបងមានករណីរថយន្តគាត់កម្រងគាត់ឆ្លងដហៅដហ្នឹងហៅដម្ដុំដព្រែកតូចបាទដើម្បីគ្រូបាទជិះទៅឆ្លងទៅត្រើយខាងនោះបាទប៉ុន្តែមិនទាន់ទៅដល់ត្រើយខាងនោះផងក៏ម្ចាស់រថយន្តនឹងជន់សង្ស័យប្រហែលជាគាត់ជន់បាទច្រឡំក្រាទៅប្រាំងប្រាំងទៅក្រានគាត់ជ្រុលធ្លាក់ចូលទន្លេបាទធ្លាក់ចូលទន្លេនឹងក៏បងបងជីវរតក៏ដូចជាបងបងសមត្ថកិច្ចបាទសហការគ្នាធ្វើការរាវរករថយន្តនេះឃើញបាទចំណាយពេលប្រហែលជា2ម៉ោងទៅ3ម៉ោងទៅរកឃើញរថយន្តនេះបាទឥឡូវកំពុងតែបង្កការភ្ញាក់ផ្អើលដល់បងអ៊ំជីវរតនេះគឺបាទហើយបាទហើយចំនួនអ្នកជិះនៅក្នុងរថយន្ត Highlander នេះចំនួន4នាក់បាទ4នាក់ប៉ុន្តែអត់មានមនុស្សរងរបួសមានអីទេគឺថាសុខសប្បាយបាទសុខសប្បាយបាទអញ្ចឹងដល់បងប្អូនជិះបាទផ្ញើជាសារមួយដល់បងប្អូនជិះរត់ទាំងអស់ពេលដែលមានកម្រងឆ្លងដឆ្លងអីត្រូវការមានការប្រុងប្រយ័ត្នដែរបាទជៀសវាងប្រឆេះរថយន្តបាទអាចជួនណាខ្លះដាក់លេខដាក់អីទៅបាទជន់ច្រឡំក្រាទៅប្រាំងប្រាំងទៅក្រាវាអាចគឺថ្នាក់ដោយករណីខាងលើនេះប៉ុន្តែសំណាងហើយថាសំណាង1000ដងបាទថាបាទសំណាង1000ដងគឺថាមនុស្សអត់អីទេបាទគឺសុខសប្បាយតែម្ដងបាទចំនួន4នាក់ជិះទៅក្នុងរថយន្តនេះបាទចំនួន4នាក់ឥឡូវត្រូវបាននេះខាងបងបងសមាជិកក៏ដូចជាបងអ៊ំជីវ័តកំពុងតែសហការគ្នាចាំបងយ៉ាងណាឲ្យរថយន្តនេះដល់ខ្លួនថ្មីវិញបាទប្រជាជនគឺកាលនេះនឹងសូមបញ្ជាក់អាខែតាំងពីវេលាម៉ោង 8:30 ព្រឹកបាទបាទទើបតែរៀងរករនេះឃើញទេបាទហើយចំណាយពេលរយៈពេលចូលបាទ3ម៉ោងបាទ3ម៉ោងទៅ4ម៉ោងដែរទើបរៀងរករនេះឃើញបាទបាទសភាពរថយន្តគឺរងការខូចខាតគួរសមដែរប្រហែលជាអាចបែកកញ្ចក់ព្រោះពេលទៅធ្លាក់ទៅទាំងមនុស្សជិះក្នុងនោះអាចបែកកញ្ចក់ចេញបាទបែកកញ្ចក់ចេញបាទបាទសួស្ដីបាទបាទសួស្ដីប្រិមត្តគួរមកជួយ share ដើម្បីចែករំលែកព័ត៌មានអ្នកមួយផងបាទនៅក្នុងការងារបាទ Post News បាទកំពុងតែធ្វើកិច្ចការផ្ទាល់ត្រង់ចំណុចទីតាំងកន្លែងស្ថាននេះបាទទីតាំងគឺស្ថិតនៅភូមិព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទភូមិព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទជួយបាទ
បាទឥឡូវកំពុងតែបង្កបាទភាក់អោដល់បងប្អូនស្រាប់កំពុងតែចោមរោមទស្សនវិទ្យាបាទចំណុចទីតាំងឃុំព្រែកកយបាទស្រុកស្អាងបាទខេត្តកដាលបាទដែលក្រុមការងារផុសញូបាទកំពុងតែធ្វើរកាតត្រង់ចំណុចទីតាំងកន្លែងនេះបាទឥឡូវបាទរថយន្តនោះគឺបានស្ទូចមកដល់បាទលើគោកហើយបាទស្ទូចមកដល់លើគោកហើយបាទតែថាសំណាងវិព័ន្ធដងទោះជួនបានសំណាងវិព័ន្ធដងបាទត្រូវបានបងប្អូនជំនួយក៏ដូចជាបងប្អូនសមាជិកសហការគ្នារៀបរករថយន្តនេះប្រើពេលរយៈពេល3ម៉ោងទៅ4ម៉ោងហើយសូមបញ្ជាក់កើតហេតុតាំងពីវេលាម៉ោង 8:30 វិធីព្រឹកបាទថ្ងៃទី15មកខែសីហាបាទឆ្នាំ2021តែម្ដងឥឡូវកំពុងតែបង្កការភ្ញាក់អោលបងប្អូនជំនួយកំពុងតែចោមរោមមុតទិដ្ឋភាពអាចចំណុចទីតាំងកន្លែងកើតហេតុនេះជួយបាទបាទសំណាងណាបាទបាទបងសំណាងមែនតើបាទករណីនេះគឺសំណាងមែនតើបាទគឺសំណាងណាបាទតាមមនុស្ស4នាក់គឺអត់អីគឺថាសុខសប្បាយទាំងអស់គ្នាបាទសុខសប្បាយមែនតើបាទបាទប៉ុន្តែយើងឃើញសភាពរថយន្តនឹងគឺរងការខូចខាតដូចជាបាក់កញ្ចក់បាយឃើញបាក់បាទបាក់កញ្ចក់បាយដែរបាទបាទរថយន្តនេះគឺរថយន្ត Mazda Highlander បាទពណ៌សជួយជួយបាទ13.02 បាទលាក់ចូលក្នុងទៅលើបាទគឺថាគឺថាមូលហេតុបាទគឺដើមចេញពីរឿងគាត់បាទប្រហែលជាគាត់សង្ស័យប្រហែលជាតកង់រថយន្តបាទគេថាប្រាំងទៅក្រាទៅប្រាំងប្រាំងទៅក្រាបាទជន់ច្រឡំបាទហើយកម្រងគាត់គាត់ឆ្លងមកឆ្លងដដនោះហៅចំណុចដម្ដុំដព្រៃតូចបាទថាទៅឃុំព្រៃឃុំព្រៃកោចបាទស្រុកស្អាងបាទខេត្តកដាលដូចជិតបាទ302បាទជាជនម៉ាក់ Highlander ពណ៌សបាទព្រមសូមមកជួយแชร์បន្តប្រវត្តិបាទដែលក្រុមការងារផុសញូបាទកំពុងតែធ្វើរកាផ្ទាល់ត្រង់ចំណុចកំពុងដល់ព្រែកតូចបាទថាត់នៅឃុំព្រែកកួយបាទស្រុកស្អាងបាទខេត្តកណ្ដាលហើយកំពុងតែបង្កការភ្ញាក់អោលដល់បងប្អូនប្រជាពលរដ្ឋកំពុងតែចោមរោមមើលទិដ្ឋភាពចំណុចទីតាំងកន្លែងកើតហេតុនេះបាទអ្នកបើកបរបាទអ្នកបើកបរប្រោសបាទប្រោសទេបាទភេទប្រោសបាទអ្នកបើកបរភេទប្រោសហើយរថយន្តនឹងជិះគ្នាចំនួនរហូតដល់4នាក់ឯណោះប៉ុន្តែគឺអត់អីទេគឺថាសុខសប្បាយទាំងអស់គ្នាបាទគឺសុខសប្បាយទាំងអស់គ្នាបាទនៅខាងណាបងនៅម្ដុំហ្នឹងក៏ហៅចំណុចដដព្រែកតូចបាទថាត់នៅឃុំព្រែកកួយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទស្អាងខេត្តកណ្ដាលបាទរថយន្តនេះគឺយន្តប្រភេទ Highlander បាទហើយកើតហេតុសូមបញ្ជាក់កើតហេតុតាំងពីវេលាម៉ោង 8:30 នាទីព្រឹកបាទថ្ងៃទី15បាទខែសីហាបាទឆ្នាំ2021តែម្ដងប៉ុន្តែចំពោះកណៈខាងលើនេះមិនមានមនុស្សឲ្យរងរបួសអីប៉ះពាល់ដល់ជីវិតទេគ្រាន់រកការខូចខាតនៅរថយន្តរបស់គាត់ទេបាទបាទប្រិមិត្តសូមមកជួយแชร์បន្តផងបាទហើយបងបងនិស្សិតគាត់ប្រើពេលរយៈពេល3ម៉ោងទៅ4ម៉ោងទើបរៀបរករៀបរកឃើញរថយន្តនេះបាទបាទតលេនេះតលេបាសាក់បាទតលេបាសាក់បាទអ្នកជីកទៅណាអស់បាទអ្នកជីកនៅក្បែរក្បែរហ្នឹងទេបងនៅអ្នកជីកនៅក្បែរក្បែរហ្នឹងទេគាត់កំពុងតែធ្វើការស្ទូចរថយន្តរបស់គាត់ហ្នឹងដាក់លើគោកដើម្បីយកទៅការជួសជុលបាទពេលឆ្លងត្រូវបាទពេលបាត់ពេលតែឆ្លងនោះត្រូវឲ្យបងប្អូនជួយប្រុងប្រយ័ត្នផងជាពិសេសអ្នកដែលបាទចូលចិត្តឆ្លងដឆ្លងអីហ្នឹងប្រយ័ត្នប្រយែងផងបាទពេលដែលបើកបអីហ្នឹងបាទនៅលើដឬអីហ្នឹងពេលដែលដាក់បាទលេខដាក់អីឬមួយក៏ប្លុតឡានប្លុតអីប្រឆេះឡានប្រឆេះអីហ្នឹងបាទនៅលើដឲ្យប្រយ័ត្នប្រយែងផងប្រយ័ត្នទៅក្រាទៅប្រាំងប្រាំងទៅក្រាវាអាចគ្រោះថ្នាក់ដោយករណីខាងលើនេះបាទតែនេះសំណាង1000ដបើបិទសំណាង1000ដគឺអត់អីបាទបាទគឺអត់អីបាទមនុស្សអីទេបាទមនុស្សអីទេគឺថាសុខសប្បាយទាំងអស់គ្នាឥឡូវកំពុងតែបង្កការភ្ញាក់អោលបងប្អូនជ្រុកកំពុងតែចោមរោមទស្សនវិទ្យាចំណុចទីតាំងចំណុចដនេះហាក់កព្រែកតូចម្ដងដព្រែកតូចបាទស្ថិតនៅក្នុងឃុំព្រែកកួយបាទស្រុកស្អាងបាទខេត្តកដាលជួយបាទបាទប្រហែលជាអាចបែកកញ្ចក់ព្រៃវត្តជ្រួធម្មតាការធ្លាក់ចូលទឹកគឺថាមានន័យថាម្ចាស់
រថយន្តក៏ដូចជាអ្នកជិះហ្នឹងគឺគាត់អាចវាយកញ្ចក់វាយខ្លាយបាទដើម្បីធាក់ចេញបាទបើមិនធាក់ចេញវាអាចបាទគ្រោះថ្នាក់ដល់យើងបាទតែអាចធាក់ចេញហើយដើម្បីហែលចេញពីក្នុងរថយន្តបាទសំណាងមែនតែនបាទមូលហេតុគឺដោយសង្ស័យប្រហែលជាឯម្ចាស់រថយន្តគាត់បាទប្រាំងទៅក្រាទៅប្រាំងបាទបាទហើយថាសំណាង1000ដងបើមិនគឺសំណាង1000ដងអានេះខាងលើនេះបាទបាទសំណាងមែនតែនបាទសំណាងមែនតែនបាទរថយន្ត Highlander នេះគឺពាក់ផ្លាលេខបាទភ្នំពេញបាទ 2AN បាទ 1302 បាទភ្នំពេញ 2AN AN បាទ 1302 រថយន្ត Highlander ពណ៌សបាទសំណាង10000ដងបាទប្រជាជនបាទសំណាង10000ដងបាទគឺគាត់អីបាទគឺបាទបាទទីតាំងគឺស្ថិតនៅម្ដុំដនេះដព្រែកតូចបាទស្ថិតនៅឃុំព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទឥឡូវបន្តិចទៀតនៅស្ទូចរថយន្តនេះបានឥឡូវបាទហើយសូមបញ្ជាក់កើតហេតុតាំងពីវេលាម៉ោង 8:30 នាទីព្រឹកបាទថ្ងៃទី15បាទខែសីហាបាទឆ្នាំ2021តែម្ដងបាទហើយបងបងនិស្សិតក៏បានសហការគ្នាជាមួយបងបងសមាជិកធ្វើការរៀបរថយន្តនេះប្រើពេលរយៈពេល3ម៉ោងទៅ4ម៉ោងទើបរៀបរថយន្តនេះឃើញបាទបាទប្រជាជនបាទឥឡូវកំពុងតែបង្កការភាក់អោលបងប្អូនរត់កំពុងតែចោមរោមតិភាពត្រង់ចំណុចដនេះដព្រែកតូចបាទដព្រែកតូចបាទស្ថិតនៅក្នុងឃុំព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទសំណាងមួយម៉ឺនដងបាទសំណាងមួយម៉ឺនដងទៅសំណាងមួយម៉ឺនដងប្រជាជនបាទបាទសំណាងមួយម៉ឺនដងបាទបាទសំណាងមួយម៉ឺនដងប្រជាជនបាទអត់មានប៉ះពាល់ដល់មនុស្សដល់អីទេបាទគ្រាន់តែឃើញរកការខុសខាលប្រយុទ្ធរបស់គាត់ទេបាទបាទប្រិយមិត្តកំពុងតាមដានរកការផ្សាយរបស់ Facebook នេះបាទសូមហៅជួយ share ដើម្បីចែករំលែកព័ត៌មានអ្នកមួយផងបាទនៅណាបងនៅម្ដុំដព្រែកតូចបាទម្ដុំដព្រែកតូចបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទខេត្តកណ្ដាលហើយមួយខេត្តហ្នឹងគឺគាត់បើកទៅបាទបាទបើករថយន្តហ្នឹងមកឆ្លងនៅម្ដុំកំពង់ដព្រែកតូចហ្នឹងឆ្លងទៅនៅត្រៃកណ្ដោប៉ុន្តែមិនទាន់នឹងបានទៅដល់ត្រៃកណ្ដោក៏ជន់ហ្គែទៅប្រាំងប្រាំងទៅហ្គែច្រឡំយ៉ាងម៉េចក៏ជ្រុលធ្លាក់ចូលទន្លេបាត់តែម្ដងបាទបាទបាត់តែម្ដងតែមនុស្សគាត់អីទេបាទមនុស្សគាត់អីទេគឺថាសំណាងគេថាសុខសบายតែម្ដងបាទមនុស្សអីទេបងបាទមនុស្សគាត់អីទេបងមនុស្សគាត់អីទេបាទបាទរថយន្តនេះគឺរថយន្ត Mazda Highlander បាទដែលពាក់ផ្លាកលេខបាទភ្នំពេញបាទ 2AN បាទ1302បាទភ្នំពេញ 2AN បាទ1302ទៅបាទបាននៅខាងនោះប្រវត្តិត្រៅខាងនោះបាទខ្ញុំមកថាយើងអាចឆ្លងទៅត្រៅខាងនោះប៉ុន្តែមិនធន់ទៅដល់ផងបាទគាត់ធ្លាក់ចូលទន្លេបាទទន្លេហើយទន្លេបាក់សាក់បាទគាត់នៅភូមិខៃកយបាទស្រុកស្អាងបាត់ខាត់កណ្ដាលដនោះដម្ដុំព្រែកតូចដែរបាទម្ដុំដហៅម្ដុំដព្រែកតូចបាទម្ដុំដព្រែកតូចបាទមនុស្សចាញ់មិនរួចបាទមនុស្សនោះប្រហែលជាអាចគាត់វាយកញ្ចក់ឲ្យវាយអីយើងអត់ច្បាស់ការដល់ឡើយទេសារក្រុមការងារយើងអត់លើកមកបញ្ជាក់ពីខាងម្ចាស់រថយន្តបានដល់ឡើយទេព្រោះឃើញសភាពកញ្ចក់នេះអត់ឃើញទេបាទកញ្ចក់នោះគាត់ឃើញទេសង្ស័យប្រហែលជាគាត់ចិច្ចកញ្ចក់បើកកញ្ចក់យ៉ាងម៉េចទេវាយកញ្ចក់ឬមួយយ៉ាងម៉េចច្បាស់បាត់ការដល់ហើយឡើងទៅបន្តជុំនេះគ្រាន់តែជាប៉ុនបឋមទេយើងអត់មានគ្រប់ណាបញ្ជាក់ឲ្យបានមិនអត់ច្បាស់ដល់ឡើយទេបាទប៉ុន្តែគ្រាន់តែមនុស្សដែលជិះរថយន្តចំនួន4នាក់នេះគឺអត់អីទេគឺថាសុខសប្បាយសំណាងមែនទេណាសុខសប្បាយអត់មានរបួសអីមានអីទេបាទប៉ះពាល់ដល់អាយុជីវិតអីទេអត់មានទេបាទគឺថាសុខសប្បាយតែម្ដងបាទបាទនោះគាត់បាទគម្រោងគាត់ឆ្លងទៅត្រៃកណ្ដុងបាទប៉ុន្តែមិនទាន់ទៅដល់ផងគាត់ជួបបាទអត់តាក់នឹងតែម្ដងបាទអញ្ចឹងសូមផ្ដាំឆាជាសាយសាទៀតបងប្អូនយុវជនទាំងអស់ណាដែលមានកម្រងឆ្លងដឆ្លងអីហ្នឹងត្រូវមានការប្រុងប្រយ័ត្នផងបាទដូចជាករណីខាងលើនេះអញ្ចឹងបាទជួនណាខ្លះកំពុងតែអង្គុយបាទប្រឆេះរថយន្តដាក់លេខបាទជួនណាខ្លះអារម្មណ៍អត់សូវល្អអាចជន់
ប្រាំងទៅហ្គាហ្គាទៅប្រាំងបាទមូលហេតុអ្វីបងមូលហេតុតាមប្រភពព័ត៌មានធម្មយុធបានគឺសង្ស័យគាត់ជន់ហ្គាទៅប្រាំងប្រាំងទៅហ្គាហ្គាទៅប្រាំងច្រឡំមិនមែនច្រឡំគ្នាបាទច្រឡំគ្នាដៃដល់កន្លែងឡើងដឡើងដអភ័យតូចហ្នឹងបាទថាជាអាចជន់ជន់ប្រាំងប៉ុន្តែមិនជន់ប្រាំងជន់ហ្គាបន្ថែមហ្នឹងបាទបច្ចុលតាក់ចូលទលេប្រសាទនេះតែម្ដងបាទទលេប្រសាទតែម្ដងបាទហើយមនុស្សជីក្នុងក្នុង4នាក់ឯនោះគឺមកគឺសំណាងមែនតើមនុស្សអត់អីបាទបាត់នៅណាបងនៅម្ដុំនេះក៏ហៅម្ដុំដព្រែកតូចបាទស្ថិតនៅឃុំព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទជួយជួយសូមមកជួយ share ដើម្បីចែករំលែកព័ត៌មានអ្នកមួយផងបាទហើយឥឡូវកំពុងតែបង្កការភ្ញាក់អើដល់បងប្អូនប្រជាពលរដ្ឋកំពុងតែចោមរោមមុតទិដ្ឋភាពចំណុចទីតាំងចំណុចដនេះខាងដព្រែកព្រែកតូចបាទឃុំព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលជួយជួយបាទហើយបើជិតមកឃើញចាក់ដៃគឺទៅទន្លេបាសាក់នេះគឺដល់មានកបជ្រៅណាបាទជ្រៅណាបាទមិនរាក់ទេបាទមិនរាក់ទេក៏ថាសំណាងមែនទេបាទសំណាងមែនទេជិតបាទតើអូនមកជួយធေါ်បងធေါ်បងជ្រៅតាមទន្លេបាសាក់ជ្រៅជ្រៅទន្លេជ្រៅជ្រៅជ្រៅអរិបិលដល់កាត់ប្រសាការបាទប្រជាជនគឺថាសភាពប្រជាជនរបស់គាត់ប្រហែលជាដាច់ចាក់ទៅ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 ដាច់កញ្ចក់នោះខិចបែកប្រហែលកញ្ចក់បាទកញ្ចក់នោះខិចបែកបាទខិចបែកមានមនុស្សអីបាទមនុស្សអត់អីទេបងប្រហែលអត់មនុស្សអត់អីទេមនុស្សគឺថាសុខសប្បាយបាទមនុស្សអត់អីទេបាទគឺសុខសប្បាយតែម្ដងគឺគ្នាគាត់4នាក់ជិះក្នុងរថយន្តហ្នឹងគឺអត់មានលបួសមានអីទេអត់មានលបួសមានអីគេគឺថាសំណាង1000ដងប្រហែលបាទសំណាង1000ដងគឺអត់អីទេបាទគ្រាន់តែរកការខូចខាតរថយន្តរបស់គាត់ទេបាទជិះគ្នារហូត14នាក់ឯនោះហើយរថយន្ត Highlander នេះដែលពាក់ផ្លាកលេខបាទភ្នំពេញបាទ 2AN បាទ1302បាទបាទនេះជារថយន្ត Highlander បាទដែលពាក់ផ្លាកលេខបាទភ្នំពេញបាទ 2AN បាទ1302ឃើញបាទបាទរថយន្ត Highlander ពណ៌សដែលពាក់ផ្លាកលេខបាទភ្នំពេញបាទ 2AN បាទ1302ខ្ញុំជិតបាទសូមមកជួយแชร์បន្តផងបាទបាទប្រជាជនឥឡូវឡើងហើយនេះបាទរថយន្តនេះឡើងហើយបាទឡើងហើយបាទអរគុណសូមមកជួយแชร์ដើម្បីចែករំលែកព័ត៌មានមួយផងបាទនៅក្នុងការងារ Post View បាទកំពុងតែធ្វើរីកតត្រង់ចំណុចទីតាំងកន្លែងកើតហេតុនេះបាទបងប្អូនទូថាយបាទទូឡើងហើយនេះបាទរួចហើយបាទរួចទូឡើងហើយទៅហើយនេះបាទបាទអ្នកបើកបរដោយសារគាត់បាទគាត់ក៏ប្រកបរំបានដែរបាទគាត់ហៅថាអីដែរបាទចាក់ការបាទទៅទៅហើយនេះបាទទូថតហើយនេះបាទរួមរបស់គាត់នេះបាទបាទ Highlander បាទប្រពន្ធសូមមកជួយแชร์ដើម្បីចែកទៅព័ត៌មានអ្នកមើលផងបាទដែលក្នុងការងារ Post View ក៏ដូចជា Post View TV បាទកំពុងធ្វើការផ្សាយផ្ទាល់នៅត្រង់ចំណុចទីតាំងកន្លែងកើតហេតុនេះគឺមកឥឡូវមកដល់លើគោកហើយបាទបាទទីតាំងនៅត្រង់ចំណុចហៅម្ដុំកំពុកដព្រែកតូចបាទស្ថិតនៅភូមិព្រែកកយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទកើតហេតុតាំងពីវេលាម៉ោង 8:30 នាទីព្រឹកបាទថ្ងៃទី15បាទខែសីហាបាទឆ្នាំ2021តែម្ដងបាទប្រពន្ធសូមមកជួយแชร์ដើម្បីចែកនៅព័ត៌មានអ្នកមើលផងបាទហើយគាត់ក្រុងកំណងម្ចាស់រថយន្តគឺគាត់មកដព្រែកតូចនេះដើម្បីឆ្លងទៅក្រៅខាងនោះប៉ុន្តែមិនទាន់ទៅដល់ក្រៅខាងនោះផងក៏ជ្រុលទៅជន់ហ្គាហ្នឹងបាទប
បាទវាទៅប្រាំងប្រាំងទៅប្រាំងទៅឈុលធ្លាក់ចូលទន្លេបាសាក់នេះតែម្ដងបាទហើយត្រូវបានបងប្អូនវត្តខាងនេសាទនេះក៏សហការធ្វើជាមួយបងប្អូនសមាជិកធ្វើការប្រើពេលរយៈពេលប្រហែលជា 3-4 ម៉ោងទៅរៀបរករត់នឹងឃើញបាទឡើងមកដល់ហើយបាទឥឡូវកំពុងតែបង្កការភ្ញាក់អើលដល់បងប្អូនវត្តកំពុងតែចោមរោមមើលទិដ្ឋភាពបច្ចុប្បន្នខាងកន្លែងកាត់ហេតុនេះជួយទៅបាទបាទបាទស្អាងព្រៃតូចបងកំពុងដកកំពុងដកព្រៃតូចបាទស្ថិតនៅភូមិព្រៃកួយបាទស្រុកស្អាងបាត់ខេត្តកណ្ដាលបាទខេត្តកណ្ដាលបាទដាក់លើរថយន្តនេះហើយបាទបន្តិចទៀតយកទៅជួសជុលហើយបាទ Highlander ពណ៌សបាទនេះឃើញសភាពកញ្ចក់នោះគងបាក់ហើយបាក់មួយជីវិតបាទប៉ុន្តែកញ្ចក់វានោះមិនដឹងជាបាត់អីទេប្រហែលជាអីប្រហែលជាគាត់ចុចចេញប្រហែលជាចុចចេញដើម្បីហែលហែលចេញបាទបាទចុចចេញមកបាទដើម្បីហែលបាទអូសម្ដាងបងប្អូនប្រិយមិត្តសម្ដាងពាន់ដងពូដងសម្ដាងពាន់ដងមនុស្សអី4នាក់បាទសម្ដាងមែនទេបាទអូនេះពូនមកទីអាពើបាទឡើយកំពុងតែបង្កការភ្ញាក់អើលបងប្អូនប្រជាពលរដ្ឋកំពុងតែចោលរួមមើលទិដ្ឋភាពបច្ចុប្បន្នទីតាំងកន្លែងការហាននេះបាទបាទបាទយុវជនបាទសម្រាប់អ្នកដែលធ្វើដំណើរតាមរថយន្តនេះទស្សនកិច្ចបាទសម្បត្តិកិច្ចបាទលោកកំពុងតែស្រួលបាទជួយរថយន្តនេះបាទរថយន្តជិះបាទបងបងសម្បត្តិកិច្ចបានសហការគ្នាដើម្បីធ្វើការរៀបរករឿងនេះប្រើពេលរយៈពេលប្រហែលជាបាទ3ម៉ោងទៅ4ម៉ោងទៅរៀបរថយន្តនេះឃើញបាទតែចំពោះមនុស្សអត់អីទេបាទគឺថាសុខសប្បាយបាទទាំង4នាក់តែម្ដងទៅជួបបាទអត់ដល់កំពុងដល់លុបលាក់ឡានពីមុនធ្លាប់ធ្លាក់ឡានតែអីដែរធ្លាប់តែពីមុននឹងកំពុងដល់ហ្នឹងអាយធ្លាក់ចឹងអត់ទេអត់ដែរមានទេអូមែនអត់ដែរមានទេណោះអអត់ដែលធ្លាក់ពីមុនមកណោះអត់ដែលអីដែរអត់ដែលអីដល់ទៅលើកទី1អមណោះកំដរណោះអូបាទបាទណាស់ហ្នឹងបាទបាទពូសុំសួរទីពូកើតហើយតាំងមកបានពូអូហេបែបបហើយ8ជាង8ជាងជាង8ជាង8ជាងហើយមនុស្សអីពូតាមមនុស្សសុខសប្បាយបាទបាទសុខសប្បាយទាំងអស់ហើយអត់អីទេថារថយន្តជិះប្រហែលអ្នកពូអឺរថយន្តហ្នឹង5អ្នកតាំងតកង់បាទ5អ្នកតាំងតកង់គាត់គាត់ថាគាត់ប្តីគាត់ជាសមត្ថកិច្ចដែរបាទហើយណាមួយវាមានអាជំងឺឆ្ពឹកជើងទៀតអូឆ្ពឹកជើងបាទវាឆ្ពឹកជើងដល់ពេលអញ្ចឹងវាជន់ទៅវាហួសកណ្ដាលបាទវាទៅប្រាំងខ្លួននេះបាទហ្នឹងវាបើនិយាយចំបញ្ហាវាខុសកន្លែងវាវាច្រើនជាងវាអញ្ចឹងអត់បានឡើងលើដោស្រួលឡើងដោហើយឡើងដោហើយឡើងលើដោហើយគេកល់អីត្រាំត្រូវហើយអស់ហើយបាទប៉ុន្តែដល់ពេលហ្នឹងអញ្ចឹងទៅដូចដោយខ្ញុំបាននិយាយខាងដើមអញ្ចឹងគឺជើងវាឆ្ពឹកបាទបាទមកហ្នឹងខ្ញុំមិនសារជូនវាទៅពេដែរគាត់ខាងបលីដែរបាទបលីដែរបាទពួកម៉ាក់ខ្ញុំអ្ហ៎អូពួកម៉ាក់បាទពួកម៉ាក់ខ្ញុំធ្វើការមួយគ្នាអឺតែគាត់នៅនេះប៉ិនគាត់ឆ្លងទៅតែសដូនមួយគាត់ត្រូវកើតអូមិនតែទៅដល់ពួកបាទតែបានដល់ទេគាត់ទៅបលីដែរខាងដែរបាទបាទបលីសោកស្អាងយើងដែរអញ្ចឹងគាត់រថយន្តហ្នឹងមើលយកជួសជុលឲ្យខ្លួនឯងហ្មងបាទជួសជុលខ្លួនឯងអូបាទបាទជួសជុលឲ្យខ្លួនឯងទៅអរគុណពូអរគុណចាបងបងគាត់មានបោះឈ្មោះអីដែរបងគាត់30វ៉ាត់30វ៉ាត់យូរបានបងគាត់អាយុ51ឆ្នាំគាត់ធ្វើអីដែរបងគាត់ធ្វើពលីលីបងណោះហើយក្នុងក្នុងឡានរបស់បងមានគ្នាប្រមាណអ្នកបងក្នុងឡានក្នុងឡានមានគ្នា5នាក់5នាក់បងណោះមានក្មេងក្មេងបងមានក្មេងក្មេងហ៎មានក្មេងស្រី2ហើយមនុស្សចាស់3នាក់3នាក់បងណោះចាបាទមូលហេតុអីបានជីវិតធ្លាក់ទឹកចឹងបងមូលហេតុដោយសារប្តីខ្ញុំគាត់បើកឡានចុះដល់ទៅដោយសារពេលដែលគាត់ឡើងទៅជើងគ
ាត់វាវាស្ពឹកមកចំហៀងអូស្ពឹកមកនោះបាទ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 ចាធ្វើឲ្យជន់ប្រាំងហ្នឹងវាអត់បានអូអត់កើតមកនោះចាធ្វើឲ្យជន់ប្រាំងវាអត់បានហើយតែកញ្ចក់ឡានហ្នឹងយើងចង់ចង់ទាំងអស់បានជិតបានយើងអាចឃើញមកក្នុងបានណាបាទបងបាទបាទបងពេលដែលចោះទូកដោរថយន្តបងមានមានកញ្ចក់ឡើងទុកអីទុកម្លេះកញ្ចក់បတ်បတ်បើកកញ្ចក់អីបើកបើកបើកមកណោះចាចាបើពេលបងធ្លាក់ផ្លឹកហ្នឹងតើខាងហ្នឹងមកជួយបងបានមុនគេបងចានៅនិយាយរួមទៅបងប្អូនយើងនៅចិត្តចិត្តហ្នឹងគាត់ព្យាយាមជួយយើងទាំងអស់គ្នាតែតាមមានទូកចាមបងប្អូនចាមបាទបងបាទបាទអឺបើមើលស្ថានភាពឡានបងមានដូចមានស្នាមធ្លាក់កញ្ចក់ជួយយកបងប្អូនយើងក្នុងបងហ៎ហើយមានណាទេអត់ទេអត់មានទេគឺប្រភេទអាវចេញមកក្រៅហ្មងចេញមកក្រៅចាខ្ញុំព្យាយាមរុញកូនរុញអីចាញ់មកម្ដងមួយម្ដងមួយបាទបងនៅក្នុងរថយន្តហ្នឹងដែរបងជិះនៅក្នុងរថយន្តហ្នឹងដែរចាខ្ញុំនៅក្នុងរថយន្តមួយនេះតែបងអីដែរនោះធាក់ចាញ់ហ្មងសុខភាពទាំងអស់គ្នានិយាយរួមទៅសុខភាពល្អទាំងអស់គ្នាបាទសុខសប្បាយទាំងអស់គ្នាបងអីនោះសុខសប្បាយទាំងអស់គ្នាទាំងម្ដាយខ្ញុំទាំងអីទាំងអស់គ្នាអញ្ចឹងអានេះគឺសំណាងមកមកពីបងប្រុសហើយគាត់ស្ពឹកជើងមកនោះចាគាត់ស្ពឹកជើងគាត់ណាបងទៅណាដែរបងទៅការមួយការមួយអញ្ចឹងបងទៅភ្នំពេញទេហ៎ផ្ទះខ្ញុំនៅនេះហ្នឹងនៅខំអីគេបងតែខ្ញុំនៅភូមិព្រៃកយនេះដែរភូមិភូមិបងភូមិបងភូមិព្រៃរុនភូមិព្រៃអូនៅភូមិឡាដែរនេះនេះចាអូបាទបងបាទបាទភូមិព្រៃរុនក្រោមចាបាទព្រៃក្រោមមកណោះបាទអញ្ចឹងបងជើងនេះដើម្បីតកាបងប្អូនចាតកាបាទតែចៃដន់បងប្រុសគាត់ស្គប់ជើងមកណោះគាត់មានបញ្ហាស្គប់បាទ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 គាត់ឈឺយូរហើយបងឈឺយូរហើយគាត់ស្គប់ជើងយូរហើយគាត់និយាយរួមទៅគាត់ឈឺរយៈពេលប្រហែលឆ្នាំតែស្គប់ជើងវាត្រឹមតែថ្ងៃហ្នឹងឯងចៃដន់អូចៃដន់គាត់មកណោះបាទបងបាទបាទអញ្ចឹងឡើយបងយករថយន្តជួសជុលណាបងយកទៅជួសជុលលំពេញឯងទៅលំពេញឯងគាត់ដឹងថាគាត់យកទៅជួសជុលខាងណាដែរដោយសារអីអត់ទាន់បានវិភាសាបាទបងបាទអញ្ចឹងខាងកំពុងដល់គេជួយអីខ្លះអត់ទេព្រោះយើងដល់ខ្លួនឯងទេមិនអញ្ចឹងឯងចាចាកំពុងដល់គេមិនជួយជួសជុលឯងជួយចាញ់ឯងថ្លៃជួសជុលអត់ទាន់ដឹងទេអត់ទាន់ដឹងទេចាអត់ទាន់ដឹងទេតែដោយសារអីខាងខ្ញុំដូចថាអញ្ចឹងសត្វតលាក់ស្គាល់គ្នាចាបាទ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 តែបងស្រីគាត់ទទួលស្គាល់ថាសមីគាត់ស្ពឹកជើងបាទណាបាទមនុស្សជាតាមជាបាទជារបស់មនុស្សជាតិរបស់គាត់ទេបាទបងប្រុសអ្នកដើរទេចាអូបងប្រុសអ្នកប្រៃកយមួយគ្នាសោះហ្នឹងណាបងប៉ុណ្ណាណាបងប៉ុណ្ណាស្ពឹកមកអីស្ពឹកបាទបាទគុណបងប្រុសណាស្វាមីគាត់បងស្វាមីគាត់ណាបងណាបាទនេះបងប្រុសបាទអរគុណច្រើនបងអរគុណបាទអរគុណបងបាទសុខសប្បាយណាងមែនទេបងសំណាងមែនទេទៅងាប់លាក់ចូលជ្រៅប៉ុណ្ណឹងអត់អីនោះបាទបាទបាទបងបាទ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 បងបាទបាទបងមកសុំសួរសួរបន្តិចបាទនេះធ្លាក់ធ្លាក់នឹងចម្រៅដល់ប្រហែលចម្រៅប្រហែលចម្រៅប្រហែលបងបាទបងចម្រៃសុវ័យបាក់រជនចេញតាន់ចម្រៅទឹកធ្លាក់មកបាត់លឹបមកហ្មងអីអត់ទេមិនទេវាសំសំតែសារអីធ្លាក់នឹងវានៅណែទៅអូនៅណែទៅទឹកអីបងបាទបាទវាគេហៅថាទឹកវាអត់ទាន់ចូលពេញអត់ចូលទាន់ទៅតែក៏វាអត់ខ្លងដែរវានៅតែមិនដែរអូអត់មែនបើខ្លងយើងបាក់បាទបើខ្លងយើងបាក់បាទខ្លងយើងបាក់បាទបានវាវាលេងទៅតែវានៅដូចថាវានៅស្មារឹកលើទឹកនៅស្មារបងបាទអញ្ចឹងបានយើងថ្មីថ្មីទាំងមនុស្សចាស់ហើយយើងចាញ់រួចទាំងអស់អូអញ្ចឹងបងបងពេលដែលឡាននៅស្មារហ្នឹងតើអ្នកណាអ្នកជួយបងមុនបងពេលដែលឡានបងនៅលើទឹកស្រាប់ខាងអ្នកណាអ្នកជួយបងខាងអ្នកណាអ្នកជួយបងមុនបងនៅលើទឹកហ្នឹងដូចថាមានខាងគាត់អ្នកបើកទូកអ្នកបើកទូកហើយនឹងទូកបងប្អូនចាមយើងនៅក្បែរហ្នឹងគាត់អូបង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 អរគុណណាស់បងបងមិនមែនអ្នកបងបងអរគុណណាស់បងអរគុណបងបងខ្មែរស្លាមយើងមកជួយគ្នាទីនេះណាបាទតែមកទាំងពីរដើម្បីឲ្យតោអូលើកលើកថ្មីដល់លើទូកទៅលើកថ្មីដាក់លើទូកឡើងអូសំឡាងមែនទេបងសំឡាងណាស់បងជប់ជ្រៅណាស់ចាឲ្យម្ដាយខ្ញុំគាត់ខែលព្រុញមកដល់ភៀនដីសាខាងខាងគាត់អ្នកបើកទូកហ្នឹងគាត់បោះខ្សែឲ្យតោអូបោះខ្សែឲ្យបងណាអ្នកឡើងមក
ហ្នឹងហើយបងយើងខូចខាតតែទ្រព្យសម្បត្តិយកចឹងខាងខាងប៊ីនមុខជិះ2នាក់បងហ៎ចាក៏ប៊ីនមុខជិះ2នាក់2នាក់ខាងក្រោយបងខាងក្រោយ3ខាងក្រោយមានម្ដាយខ្ញុំមានខ្ញុំហើយនឹងកូនស្រីពៅបាទចុះខាងមុខបងកូនស្រីធំហើយនឹងប្ដីអូបាទកូនស្រីធំនេះខាងមុខបាទ5នាក់តែទៅខាងគួរក្បាលគាត់ដូចថាវាល្អគាត់គួរបាទបាទកំសាបងបាទស្គប់ជើងពេលនេះតើអាចដោះខ្លួនរួចណាគាត់មែនបាទគាត់ជាបលិសបងហែលបងហែលទឹកឲ្យបងប្រុសហែលទឹកឲ្យបងហែលយកបាទជួយជើងហែលអូសុំសួរបងតិចបងឲ្យពេលបងជន់មុនមុនជន់ក្រាជន់ប្រាំងបងសុំសួរតិចបាទនេះមុនទៅបងបាទជាសំណាងបាទជាសំណាងចុះបាទចុះគាត់តិចទេឡើងម្ដងដល់ពេលហើយដកជើងវាអត់តន់ព្រៀងដកតន់បាទក្រាស្គប់ជើងបងឲ្យបងស្គប់ជើងបាទសូមអរគុណជួយជើងសូមប៉ុណ្ណឹងចុះទៀតណាបាទជួយជើងជិះក្រោបបាទបាទបាទប្រជាជនបានគីកម្មការបញ្ជារបស់ខាងបងស្រីដែលគាត់ជាម្ចាស់រថយន្តគាត់បានបញ្ជាក់ហើយបាទគឺមូលហេតុដោយសារជើងគាត់ស្ពឹកអញ្ចឹងគាត់ស្ពឹកទៅដកទៅវាជន់ទៅវាថាទៅបាទទៅក្រែបាទគាត់ឈឺយូរដែរហើយបាទបាទប្រជាជនបាទបាទគាត់ឈឺយូរដែរហើយបាទបាទស្ពឹកជើងមួយចំហៀងបាទបាទស្ពឹកជើងមួយចំហៀងគាត់ចាំបាទដោយសារស្ពឹកជើងបាទស្ពឹកជើងមួយចំហៀងនោះគាត់ជន់ទៅជ្រុលទៅជន់ក្រែបាទក្រែគាត់ធ្លាក់ចូលទឹកដល់ទន្លេនេះតែម្ដងទន្លេនេះទន្លេបាសាក់បាទប្រជាជនបាទបាទទីតាំងគឺស្ថិតនៅម្ដុំនេះខាងម្ដុំដដព្រៃតូចបាទដព្រៃតូចបាទស្ថិតនៅក្នុងព្រៃកោយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទនៅក្រុមការងារផូស្ញូបាទកំពុងតែធ្វើរកាផ្ទាល់ហើយករណីខាងលើនេះគឺខាងកម្លាំងសមត្ថកិច្ចបាទខាងឡាកម្លាំងសមត្ថកិច្ចក៏ដូចជាបងប្អូនជួយសហការគ្នាសហការនេះប្រើពេលរយៈពេលចូលប្រហែលជា 3-4 ម៉ោងទៅរៀបរត់នេះឃើញបាទហើយសុខបញ្ជាក់ការហាត់នៅវេលាម៉ោង 8:30 នាទីព្រឹកបាទថ្ងៃទី105ខែសីហាឆ្នាំ2021នេះបាទឥឡូវរថយន្តនេះប្រហែលជាគាត់យករថយន្តនេះទៅជួសជុលហើយបាទបាទជួសជុលហើយបាទអញ្ចឹងសូមបងអូនយល់ទាំងអស់បាទពេលដែលចង់ឆ្លងដឆ្លងអីគឺជាសារមួយសូមមានការប្រុងប្រយ័ត្នផងបាទដូចជាករណីខាងលើនេះចាក់ដៃហើយបាទបាទបានបងបងខាងនិសាទហ្នឹងក៏បាទសហការគ្នាបាទជួយយកសារបាទយ៉ាងងាប់ដៃងាប់ជើងបាទអ្នកខ្លះបោះខ្សែបោះអីដើម្បីធ្វើការជួយសង្គ្រោះបឋមបាទហើយគាត់បានពេលដែលលេចជើងនេះគឺថាចុចកញ្ចក់រថយន្តរបស់គាត់ហ្នឹងហែលចេញហើយរថយន្តនេះគឺមានជីទាំងក្មេងទាំងចាស់ទៀតបាទសរុបទាំងអស់5នាក់បាទទាំងក្មេងទាំងចាស់5នាក់ហើយគោលបំណងរបស់គាត់ហ្នឹងគាត់ឆ្លងទៅត្រើយខាងនោះហ្នឹងទៅតាមបំណងទៅការបងប្អូនតាមការអានរបស់ខាងបងស្រីម្នាក់ដែលត្រូវជាបាទគ្រូសាររបស់គាត់បាទជួយបាទឥឡូវរួចរាល់ហើយបាទឥឡូវរថយន្តនេះបើកបាទនឹងយកទៅការជួសជុលហើយបាទជួយបាទយើងបានទៅសុំគាត់ចាប់ការឡាយគាត់ទៅមកជួយแชร์បន្តផងបាទនៅក្នុងការងារ post view បាទកំពុងធ្វើការផ្សាយផ្ទាល់នៅត្រង់ចំណុចនេះគេហៅថាកំពង់ដព្រែកតូចបាត់ថ្នាក់ឃុំព្រែកកោយបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទជួយបាទឥឡូវកំពុងតែបន្តការផ្សាយផ្ទាល់ដល់បងប្អូនជួយរត់ជួយបាទឥឡូវរត់ទៅនេះបាទដើរចេញហើយបាទបាទចេញហើយអកោពេលរៀងអូនពូសូនទៅពេលរៀងមិនអាចរៀងរៀងមកមកឃើញណោះផៅពេលមានផៅពេលអូនឯងណាគេរៀងរកឃើញមុនសុំធូនទេ5ម៉ោង5ម៉ោងឯងអូនឯងរៀងឃើញមុននោះគេឯងតែពេលរៀងនឹងបានដល់5ម៉ោងរៀង5ម៉ោងទៅអូពូពូពេលនេះរៀងនឹងមិនវិធីសាស្ត្រនឹងរៀងបច្ចេកទេសការរៀងមុតយកហ្មងអូមុតមានពាក់អីឯងមានពាក់ឧបករណ៍អីឯងអត់ទេមិនសិនចោលពូឯងអរគុណច្រើនប្រិយមិត្តជនសូមបាទជួយលើកសរសើរដល់បងបងសម្បត្តិអើបងបងខាងនេសាទបាទខាងនេសាទគាត់បានជួយរាវរករយនេះឃើញនេះបងបងខាងនេសាទដាក់គ្នាគាត់ប្រហែលជា6 7លាក់បាទជួយ share ដើម្បីចែកលើព័ត៌មានលើកទឹកចិត្តដល់ពួកគាត់ផងបាទទៅទៀតហើយបាទអរគុណខាងបងខាងបងបងអ្នកនេសាទបាទគាត់ខំប្រឹងប្រែងរាវរករយនេះរយៈពេលចូលប្រហែលជា4ម៉ោង5ម៉ោងនេះទៅរាវរករយនេះឃើញបាទបាទគាត់សហការគ្នាល្អបាទ
នេះខាងបងបងខាងនេសាទបាទគាត់បានបោះខ្សែបោះឲ្យជួយបងប្អូនជីវិតដែលមុននេះបន្តិចគឺមានកណីបាទរជនហើយដើរពីគ្រឿងហ្នឹងបាទអ្នកចូលទលេបាទអ្នកចូលទលេបាសាក់ហ្នឹងបាទជនឥឡូវបានយកទៅទៅហើយនេះបាទបាទទីតាំងគឺសូមបញ្ជាក់គឺស្ថិតនៅចំណុចបាទកំពង់ដរនេះកំពង់ដរព្រែកតូចបាទស្ថិតនៅស្រុកអាងបាទខេត្តកណ្ដាលបាទចូលការងារ Post New បាទកំពុងតែធ្វើរកាផ្ទាល់សង់ចំណុចទីតាំងនេះឥឡូវនេះបាទសំណាង1000ដងបាទប្រហែលអត់មានមនុស្សអីទេបាទអត់មានមនុស្សគឺថាសុខសប្បាយបាទរថយន្តរបស់គាត់ហ្នឹងមានទាំងប្រពន្ធទាំងកូនគាត់សរុបទាំងអស់5នាក់បាទមានទាំងក្មេងទាំងចាស់5នាក់បាទ5នាក់បើតាសំណាងទេតាសំណាង1000ដងពេលនេះសំណាង1000ដងនេះបាទរថយន្តរបស់គាត់បាទយកទៅការជួសជុលហើយបាទគឺខែទៅជួសជុលហើយណាបាទបញ្ជូនឥឡូវបាទរថយន្តនឹងបានបើកទៅហើយបាទនឹងការជួសជុលបាទហើយចូលបញ្ជាក់ម្ដងទៀតទីតាំងគឺស្ថិតនៅម្ដងកំពង់ដរព្រែកតូចបាទស្ថិតនៅឃុំព្រែកកូចបាទស្រុកស្អាងបាទខេត្តកណ្ដាលបាទដែលក្រុមការងារពុទ្ធញូបាទកំពុងតែធ្វើកិច្ចការផ្ទាល់ត្រង់ចំណុចទីតាំងកន្លែងការនេះបាទបាទប្រធានជនបាទគណៈពេលនេះក្រុមការងារ Post New បាទក៏សូមបញ្ចប់ការ live តែប៉ុណ្្នឹងដែរព័ត៌មានលម្អិតក្រុមការងារនឹង update នៅលើ website Post New Media បន្ថែមទៀតបាទសូមអរគុណបាទសូមជម្រាបលាបាទ